ពីវោហើយអ្នកនាងម៉ៅស៊ីណាតហត់នឹងសង្គមតែស្គរគេប្រឡងយកសំលេងយកទេពកសលមិនមែនយកក្តីអាណិតឡើយឆ្លើយតបផងអ្នកតែស្គរកម្មវិធីលំដាប់ថ្នាក់ពិភពលោក X Factor Cambodia សប្តាហ៍ទី5នេះបានឈានចូលដល់វគ្គពិសេសមួយទៀតហើយដែលមានឈ្មោះថា Boot Camp ដែលតម្រូវឲ្យបេក្ខជនច្រៀងជាក្រុមចំនួន3នាក់ទៅ4នាក់និងចាប់យកបទចម្រៀងមកធ្វើជាការប្រកួតក្រោមការជ្រើសរើសពីគណៈកម្មការទាំង4ដោយឡែកការពិពេថ្មីៗនេះមានមតិរិះគន់ដល់បេក្ខនារីចំនួន3រូបដែលមើលទៅហាក់បីដូចជាមានការរើសអើងដល់បេក្ខនារីចាន់ឡាដែលជាក្រុមរបស់ខ្លួនគណៈពេលបញ្ចេញសមត្ថភាពហាក់បីដូចជាមានគម្លាតឆ្ងាយពីគ្នានិងពេលប្រកាសលទ្ធផលហាក់បីដូចជាមិនបានអើពើដល់មិត្តរួមក្រុមរបស់ខ្លួនដែលកំពុងតែប្រឈមទៅនឹងលទ្ធផលមិនប្រសើរនោះចូលមកដល់សប្តាហ៍ទី1នៃវគ្គ Boot Camp នៅក្នុងកម្មវិធី X Factor Cambodia នេះបេក្ខជនបេក្ខនារីនីមួយៗតម្រូវឲ្យចាប់ឆ្នោតយកបទចម្រៀងមកច្រៀងរួមគ្នាអ្នកចាប់បានបទចម្រៀងប្រុសត្រូវតែច្រៀងបទប្រុសអ្នកចាប់បានបទចម្រៀងស្រីត្រូវច្រៀងបទស្រីតែបេក្ខជនបេក្ខនារីនីមួយៗអាចមានសិទ្ធិសុំអ្នកដទៃដូរប្រសិនបើគេយល់ព្រមបេក្ខនារីចំនួន3រូបបានមកប៉ះក្រុមគ្នានៅក្នុងបទចម្រៀងឈប់ដោយមានដូចជាស្រីយ៉ាចន្ទឡាស្រីនិតនិងទេវីដោយឡែកនៅមុននេះគ្លីនិកឯកជនមួយបានផ្ដល់សេវាខាងថែរក្សាសម្ផស្សដល់បេក្ខនារីចន្ទឡាដោយធ្វើការម៉ាស្សាមុខចាក់ច្រមុះចាក់ចង្ការផ្លុំចិញ្ចើមដើម្បីបន្ថែមនូវភាពស្រស់ស្អាតដោយមិនគិតថ្លៃនោះទេយ៉ាងណាមិញអ្នកនាងម៉ៅស៊ីណាតក៏បានបញ្ចេញមតិស្ដីអំពីកម្មវិធី X Factor Cambodia ចំពោះបេក្ខនារីចន្ទឡាដោយបាននិយាយថា21ឆ្នាំនៅក្នុងអាជីពសិល្បៈខ្ញុំសូមបញ្ចេញយោបល់បន្តិចបន្តួចហត់នឹងសង្គមតែស្គរអត់យល់មើលមិនថាគេរើសអើងគាត់បើអ្នកស្ថិតនៅក្នុងស្ថានភាពមួយនោះហើយនៅពេលគេតម្រូវឲ្យមនុស្ស3នាក់ដោយមានអ្នកនៅក្នុងចំណោម3នាក់នោះឈានមកមុខមួយជំហានរួចគេប្រកាសថាបានជាប់តើអ្នកស្ទុះទៅអោបគ្នាដែលជាប់ដូចគ្នាឬក៏ប្រកាសឲ្យរត់ទៅអោបអ្នកដែលមិនទាន់ដឹងអំពីលទ្ធផលមើលយ៉ាងម៉េចថាគណៈកម្មការរើសអើងមើលយ៉ាងម៉េចគិតថាគេមើលងាយគាត់បើគេរើសអើងគេឲ្យគាត់ដល់វគ្គនឹងដែរឬទេបើគាត់ស្លៀកចេញមកមិនសមជាអ្នកសិល្បៈបែបហ្នឹងអត់យល់សង្គមតែស្គរសួរមួយម៉ាត់ទៀតតើកម្មវិធីហ្នឹងគេប្រឡងចម្រៀងយកសំឡេងយកទេពកោសលឬក៏យកក្តីអាណិតឆ្លើយផងអ្នកតែស្គរបាននេះគឺជាការលើកឡើងរបស់អ្នកនាងម៉ៅស៊ីណាតដែលបាននិយាយថាការអាណិតអាសូរចំពោះចន្ទឡានៅពេលនេះគឺមិនត្រូវទៅតាមលក្ខខណ្ឌនៃការប្រឡងចម្រៀងឡើយដោយការប្រឡងចម្រៀងនៅពេលនេះគឺយកទៅលើសមត្ថភាពសម្លេងមិនស្ថិតនៅលើរូបសម្រស់នោះទេហើយតារាស្រីចាស់វស្សារូបនេះបានសង្កត់ធ្ងន់ថាទាំងបេក្ខជនបេក្ខនារីនៅក្នុងកម្មវិធីរួមជាមួយនឹងគណៈកម្មការនិងពិធីករពិធីការនីមិនបានរើសអើងចន្ទឡានោះទេបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តគូអាណិតប្អូនស្រីចន្ទឡាណាស់កំពុងតែក្រផងស្រាប់តែពេលនេះម្ដាយជាទីស្រឡាញ់របស់នាងបានធ្លាក់ខ្លួនឈឺដែលធ្វើឲ្យនាងបង្ហោះសារដល់កំសត់
ប្រិមិត្តជាច្រើនច្បាស់ជាបានស្គាល់ហើយពីបេក្ខនារីលៀងចាន់ឡានៅក្នុងកម្មវិធីល្បីកក្រើកទូទាំងពិភពលោក X Factor Cambodia របស់ស្ថានីយ៍ទូរទស្សន៍ហងមាស HD TV ដែលមកដល់សប្តាហ៍នេះបានឈានដល់វគ្គ Boot Camp ហើយនៅក្នុងផងដែរបេក្ខនារីរូបនេះបានឆ្លងកាត់វគ្គជំរុះនេះផងដែរដោយឡែកក្រោយពីមានរឿងរ៉ាវផ្ទុះកក្រើកពេញបណ្ដាញទំនាក់ទំនងសង្គមតាក់ទងទៅនឹងមតិរិះគន់របស់មហាជនមួយចំនួនចំពោះពិធីការនីនិងមិត្តរួមក្រុមរបស់បេក្ខនារីចាន់ឡាដែលមើលទៅហាក់បីដូចជាមានការរើសអើងទៅលើរូបនាងដែលមានរូបសម្រស់មិនស្រស់ស្អាតនិងមិនមានសម្លៀកបំពាក់ចូលរួមបញ្ចេញសមត្ថភាពក្នុងកម្មវិធី X Factor មិនសូវជាសមរម្យផងដែរនោះដោយក្តីអាណិតនិងក្តីស្រឡាញ់ជាពុនពេកក៏មានសប្បុរសជនជាច្រើនបានធ្វើការប្រកាសស្វែងរកបេក្ខនារីចាន់ឡាដើម្បីជួយឧបត្ថម្ភដល់ប្អូនស្រីរួមជាមួយនឹងសម្លៀកបំពាក់នៃការតុបតែងមុខការកែសម្ផស្សការលាបឡេឲ្យសនិងថវិកាមួយចំនួនទៀតផងដែរដោយឡែកនៅថ្ងៃនេះប្អូនស្រីចាន់ឡាមានអារម្មណ៍ក្រៀមក្រំជាខ្លាំងគណៈពេលម្ដាយរបស់ខ្លួនកំពុងតែឈឺដោយប្អូនស្រីបានរៀបរាប់នៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ថានៅពេលនេះម៉ែជាទីស្រឡាញ់របស់កូនឈឺហើយបងប្អូនមានពាក្យពេចន៍អ្វីជូនពរគាត់អត់បងប្អូនកូនជូនពរម៉ែជាទីស្រឡាញ់ឆាប់ជាក្នុងពេលនេះនៅជាមួយកូនរហូតសូមឲ្យម៉ែមានសុខភាពល្អឲ្យម៉ែជាពីជំងឺទាំងពួងកូនស្រឡាញ់ម៉ែបាទនេះគឺជាពាក្យសម្ដីចេញពីទំព័រ Facebook ផ្ទាល់ខ្លួនរបស់លៀងចាន់ឡាដែលជាបេក្ខនារីដ៏កំសត់ដែលមានសម្បុរស្រអែមមិនសូវជាមានការតុបតែងខ្លួនដូចទៅនឹងបេក្ខនារីដទៃផ្សេងទៀតហើយនៅពេលនេះក៏ទទួលបានរបស់របរជាច្រើនដែលមានដូចជាថវិកាការកែសម្ផស្សរួមជាមួយនឹងគ្រឿងបរិភោគមួយចំនួនផងដែរដែលទទួលបានពីម្ចាស់ហាងមូលីកា Cosmetic ផងដែរបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តថ្ងៃរៀបការរបស់អ្នកនាងខ្ញុំនាយពាក់មីបែរជាជួបរឿងធំនៅពេលដែលតារាកំប្លែងរួមអាជីពនិងក្រុមអ្នករកស៊ីលក់ដីឡូជាមួយនឹងនាងខ្ញុំនិងនាយកៃដោសុទ្ធតែក្រោកពីព្រលឹមមកកាន់ផ្កានិងផ្លែឈើហើយចំនួននិងចូលរួមនៅក្នុងពិធីជប់លៀងកាលពីយប់មិញរបស់តារាកំប្លែងល្បីឈ្មោះមួយគូនេះដែលរៀបចំនៅផ្ទះរបស់នាងខ្ញុំនៅផ្លូវជាតិលេខ5ភូមិដងសង្កាត់ព្រែកភ្នៅខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញនោះគេបាយជាខកចិត្តព្រោះបាត់មុខមិនឃើញនាយពាក់មីសោះទើបលេចឮថាអ្នកនាងខ្ញុំខកចិត្តខ្លាំងព្រោះថាសូមបីតែលោកតាវិចតក៏ឆ្លៀតទៅដែរក៏ប៉ុន្តែចម្លែកអីនាយពាក់មីរវល់អីរវល់យ៉ាងនេះអត់ឃើញទៅសោះដោយឡែកភ្ញៀវមួយចំនួនដែលបានចូលរួមនៅក្នុងពិធីមង្គលការស្រងាក់ចិត្តខ្លាំងណាស់ព្រោះថាពួកគេចង់ថតសែលហ្វីជាមួយនឹងនាយពាក់មីតែចាំបាត់មិនឃើញតារាកំប្លែងល្បីឈ្មោះរូបនោះចូលរួមនោះទេក៏ប៉ុន្តែនៅពេលនេះគេដឹងច្បាស់ហើយថានាយពាក់មីជួបរឿងធំខណៈពេលដល់ថ្ងៃចូលរោងការរបស់អ្នកនាងខ្ញុំនាយពាក់មីបានចេញសម្ដែងរឿងមួយនៅខេត្តកំពង់សោមដែលបានជួបឧបទ្ទវហេតុដាច់ខ្សែក៏ប៉ុន្តែមិនបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរនោះទេចំណែកនៅក្នុងថ្ងៃជប់លៀងមង្គលការរបស់អ្នកនាងខ្ញុំនាយពាក់មីបានយកកូនប្រុស
ដែលបានជាសះស្បើយពីជំងឺគ្រុនឈាមត្រឡប់មកផ្ទះវិញគូបញ្ជាក់ថាអ្នកមេម៉ាយស្រេងសកណ្ដាហៅខ្ញុំបានប៉ះស្នែងដល់រសើបជាមួយនឹងនាយពាក់មីជាច្រើនឆ្នាំមកហើយក៏ប៉ុន្តែទាំងសងខាងព្យាយាមប្រកែករហូតរឿងដែលកាន់តែគួរឲ្យភ្ញាក់ផ្អើលថែមទៀតគឺមានព័ត៌មានថាតាំងតែពីអ្នកនាងខ្ញុំភ្ជាប់ស្នែងជាមួយនឹងនាយកៃដមកស្រាប់តែនាយពាក់មីនៅក្រៅឆាកលែងចង់និយាយស្ដីរកនាយកៃដទៅវិញដោយសារតែលេចឮថានាយពាក់មីមិនសូវជាត្រូវគ្នាជាមួយនឹងនាយកៃដបែបនេះហើយទើបមហាជនរងចាំមើលថាតាមមង្គលការរបស់អ្នកនាងខ្ញុំនិងនាយកៃដនៅថ្ងៃទី8ខែសីហានេះនាយពាក់មីទៅចូលរួមដែរឬអត់គេថាបើនាយពាក់មីហ៊ានចូលរួមនឹងធ្វើឲ្យដំណឹងស្នាយនៅពេលកន្លងមកត្រូវបានស្ងប់ស្ងាត់ខ្លះៗជាមិនខានក៏ប៉ុន្តែរឿងដែលខកចិត្តរបស់កូនក្រមុំនាងខ្ញុំតាំងតែពីព្រលឹមរហូតដល់យប់គឺมันមានវត្តមានរបស់តារាកំប្លែងល្បីឈ្មោះនាយពាក់មីនោះទេគេក៏សម្គាល់ឃើញថាមង្គលការរបស់ខ្ញុំនឹងកៃដនេះអ្នកកំដរកូនកំឡោះគឺជាអុកញ៉ាឃ្លោកហើយការរៀបអភិពិពីរបស់តារាកំប្លែងរួមត្រនំមួយគូនេះអាចនឹងលុបដានស្នេហ៍ចាស់ដែលមហាជនធ្លាប់សង្ស័យថាខ្ញុំនឹងនាយពាក់មីជាសង្សារលួចលាក់ជាមិនខានឡើយសម្រាប់មូលហេតុធំដែលនាយពាក់មីមិនអាចចូលរួមបានគឺមានពីរគឺកូនពៅរបស់នាយមានជំងឺគ្រុនឈាមនិងមួយទៀតគឺមានការថតខ្សែភាពយន្តខុសបច្ចេកទេសដែលបះដាច់ខ្សែកាប់នៅពេលថតផងដែរបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News